ចាសសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអញនៅក្រៃឃើញក្រុមហ៊ុនទេសចរយកចំណិចខ្សោយចានឹងចេះដឹងរឿងក្រុមគ្រួសារគេចេះស្រាប់តែលោកឌួងឆៃចេះចេញមុខដាក់ចំចំថាចាប់ប្រិមិត្តច្រើនបានជ្រាបដឹងហើយថាបញ្ហារបស់លោកស្រីត្រីដាណាជាជាមួយក្រុមហ៊ុនទេសចរនៅមិនទាន់បានដោះស្រាយឲ្យចប់នៅឡើយទេចានៅលក្ខណៈពេលនេះចាប្រុសរឿងរ៉ាវអាចឈានដល់ដោះស្រាយតាមផ្លូវច្បាប់ចាដើម្បីស្វែងរកយុត្តិធម៌រៀងៗខ្លួនចាក្នុងនោះកាលពីថ្ងៃទី8ខែមករាឆ្នាំ2023ស្រាប់តែក្រុមហ៊ុនទេសចរចាបានសារនៅព័ត៌មានចាកាលពី3ឆ្នាំមុនចានិយាយពីអ្នកស្រីត្រីដាណាចាប្រមានទៅកាន់អ៊ំស្រីដែលចេះដឹងរឿងរបបោះចាស់ខ្លួននោះចាប្រតិកម្មទៅនឹងការសាររឿងចាស់នេះចាអ្នកស្រីត្រីដាណាចាបានបង្ហោះ screenshot ចានៃការសារខាងលើអមដោយការរៀបរាប់ទាំងឈឺចាប់នៅថ្ងៃទី9ខែមករាឆ្នាំ2023ថាចាខ្ញុំគ្រាន់តែចង់បានពាក្យឆ្លើយតបសមស្របមួយសម្រាប់ខ្ញុំខ្លួនឯងនិងកូនកូនប៉ុណ្ណោះចាមិនគិតថាចង់មានរឿងវែងឆ្ងាយទេចាហេតុអីមិនឆ្លើយតបចាហើយចាចែករំលែករឿងគ្រួសារខ្ញុំតាំងពី3ឆ្នាំមុនចាដោយខ្ញុំនិយាយហើយចាមុនពេលបង្ហោះចាខ្ញុំបានដាក់លិខិតចាទៅ2ដងចាក្នុងគោលបំណងចង់បានការឆ្លើយតបចាសូមស្របចាមួយសម្រាប់ការខកចិត្តរបស់នាងខ្ញុំចាគ្រាន់តែដើម្បីអារម្មណ៍ស្ងប់ចាហើយអាចឆ្លើយចាឆ្លើយប្រាប់កូនកូនថាម៉ាក់បានធ្វើហើយចាតែគេមិនត្រឹមតែមិនចាអើពើចានៅមើលងាយចាហើយសាររឿងចាស់ចាស់មកឌឺចាឲ្យអារម្មណ៍ខ្ញុំកាន់តែឈឺចាប់ចាតែឥឡូវនេះខ្ញុំដឹងហើយថាមកពីមូលហេតុអីបានជាសេវាកម្មក្រុមហ៊ុនទេសចរចានេះធ្វើបែបខ្ញុំបែបនេះចាមិនមានឆន្ទៈនៅក្នុងការដោះស្រាយបងប្អូនចូលមើលសារទៅដឹងហើយចាបងប្អូនជួយគិតខ្ញុំបន្តិចទៅមើលចាបើចាតើគេមានគំនិតធ្វើឲ្យប្រកបចាដូច្នេះចាមានដកចាមានតែទុកឲ្យច្បាប់ជាអ្នកដោះស្រាយចុះចាតែដោយឡែកចាបានឃើញរឿងមួយភ្លាមចាស្រាប់តែធ្វើឲ្យលោកឌួងឆៃចូលខ្លួនមកក្នុងរឿងនេះផងដែរចាប្រុសរឿងនេះជារឿងដែលលោកស្អប់បំផុតចាឲ្យសន្យាថាចានឹងឈប់ជ្រើសរើសចាសេវាកម្មចាក្រុមហ៊ុនទេសចរនឹងទៀតហើយចាតាមរយៈទំព័រ Facebook ផ្លូវការរបស់លោកឌួងឆៃបានធ្វើការចែកចាយរំលែកបន្តពីចាទំព័រ Facebook របស់លោកស្រីត្រីដាណាដោយសរសេរយ៉ាងដូចនេះថាចាខ្ញុំស្អប់បំផុតអ្នកណាយកចាចំណុចខ្សោយនឹងរឿងក្រុមគ្រួសារជាពិសេសជារឿងអតីតកាលគេមកនិយាយចាយើងចាយើងបើក្រុមហ៊ុនចាធ្វើចំនួនអតិថិជនគឺជាស្ដាច់ចាបើអតិថិជនមិនពេញចិត្តចាយើងសុំទោសនិងប៉ះប៉ូវឲ្យគេទៅចាប់រឿងហើយចាលោកស្រីត្រីដាណាចាមនុស្សស្រួលចានិយាយណាចាតាំងពីដើមមកចាលុយដាណាមិនខ្វះទេប៉ុន្តែភាពឈឺចាប់នៃចាប់ពេលវេលាបនសម្រាប់កូនកូនពិតជាសំខាន់ណាស់ចាប់ពីប្រពួកខ្ញុំចាអ្នកធ្វើចំនួនពិបាករកពេលចាដើរលេងក្រៅប្រទេសជុំកូនកូនណាស់ចាបើខ្ញុំវិញចាដឹកខឹងចាខឹងជាងនឹងទៀតចាខ្ញុំមិនប្រើសេវាកម្មក្រុមហ៊ុននឹងទៀតទេចាមនុស្សខ្ញុំកម្របញ្ចេញមតិរឿងគេណាស់ចាប៉ុន្តែក្រុមហ៊ុនពិតជាខុសខ្លាំងណាស់ចាដែលបង្ហោះអញ្ចឹងហើយកាន់តែខុសគឺគេខំចាផ្ដល់សេចក្តីទំនុកចិត្តជឿជាក់លើក្រុមហ៊ុនបែរជាផ្ដល់សេវាកម្មគេចាមិនបានល្អហើយចាធ្វើការសារអញ្ចឹងទៀតចាសាររឿងអតីតគ្រួសាររបស់លោកស្រីត្រីដាណាចាកាលពី3ឆ្នាំមុនទៀតចាចាត់តបល់ខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា